ពោះរឿងមួយហ្នឹងពេលដែលយើងធ្វើការផ្សាយនៅវិសុខហើយនឹងតាមបណ្ដាញសង្គម Facebook នេះយើងតែងតែរំពឹងទុកថាកម្មវិធីរបស់យើងនឹងបានផ្ដល់នៅចំណេះដឹងដល់ប្រជាពលរដ្ឋយើងហើយនឹងជួយកែនៅអ្វីដែលជាកំហុសឆ្គងដែលយើងធ្លាប់តែមានតាំងតែពីដើមមកសម្រាប់កម្មវិធីយើងមិនដែលមានបានលើកឡើងម្ដងណាដែលថាឲ្យប្រិយមិត្តយើងជឿទៅលើកម្មវិធីនឹងគឺអត់ទាល់តែសោះប៉ុន្តែអ្វីដែលយើងតែងផ្ដល់ឲ្យដល់ប្រិយមិត្តយើងរាល់ល្ងាចនោះគឺហេតុហើយនឹងផលហេតុហើយនឹងផលមិនដែលមានពាក្យណាដែលយើងនិយាយទៅខ្វះហេតុខ្វះផលទៅដល់ប្រជាពលរដ្ឋយើងទេដែលយើងខ្លាចប្រជាពលរដ្ឋយើងនឹងមានការមិនយល់ច្បាស់មានការវល់លប់លែចំពោះរឿងនឹងឯងបានយើងចេះតែព្យាយាមបញ្យល់ព្យាយាមលើកឡើងនៅចំណុចនីមួយនីមួយដែលយើងព្យាយាមបញ្យល់ហើយបញ្យល់ទៀតបញ្យល់ហើយបញ្យល់ទៀតនោះសំបីតែពាក្យកលឹះពាក្យចំណុចកលឹះមួយចំនួនក៏យើងនៅតែព្យាយាមមកបញ្យល់សារឡើងវិញក៏មានផងដែរយើងមើលវិធីការម៉ាកាណូនៅស្រុកខ្មែរយើងនេះត្រូវបានគេប្រពំធ្វើឡើងហើយទន្ទឹមនឹងការប្រពំធ្វើឡើងនៃវិធីការរបស់ប្រជាពលរដ្ឋយើងក៏នៅមានការលើកជើងឬក៏គាំទ្រលើកស្ទួយមកអំពីធម្មកថាធម្មចារមួយចំនួនទៅលើរឿងនឹងទៀតអញ្ចឹងបានយើងចេះតែនាំគ្នាវល់មកជំរុញឬក៏រុញអោយហេតុផលដល់ប្រជាពលរដ្ឋយើងឲ្យបានគិតពិចារណាសារឡើងវិញថាតើវិធីការនឹងវាមានរបៀបបត់វាមានរបត់វាមានរបៀបមកពីណាថ្ងៃនេះមានថាប្អូនប្រុសម្នាក់ទៅចោះគាត់ហៅលបងគាត់ហៅទូរស័ព្ទមកពីខេត្តកំពតមកដោយគាត់បាននិយាយថាអ្នកភូមិគាត់គឺអត់មានអ្នកដែលរៀនធัวអ្នកដែលចេះធัวប្រមាណទេចាស់មានតែ4នាក់ទេដែលចេះធัวផុតពីនោះគាត់ថាអស់ពេលចាស់ហ្នឹងគឺអស់អ្នកដែលចេះធัวហើយអញ្ចឹងគាត់ចង់មកបួសគាត់បញ្ជាក់មកកាន់ខ្ញុំកណ្ដាលអាភិភាពហ្នឹងគាត់ថាចង់មកបួសដល់អញ្ចឹងទៅក៏បានជជែកគ្នាលេងជាមួយនឹងគាត់មួយសន្ទុះតំដែរយើងបញ្យល់ថាសូមអោយស្ដាប់នៅកម្មវិធីរបស់យើងនេះឲ្យទាន់ស្ដាប់ណានៅកម្មវិធីរបស់យើងនេះឲ្យទាន់តើវត្ថុបំណងរបស់កម្មវិធីយើងនេះយើងចង់ផ្ដល់អ្វីឲ្យដល់ប្រជាពលរដ្ឋអញ្ចឹងបានខ្ញុំកាលណាសមាភិបចាប់ផ្ដើមបញ្យល់អំពីរបៀបចាំហើយនឹងរបៀបយល់មិនដូចគ្នាទេរបៀបចាំហើយនឹងរបៀបយល់មិនដូចគ្នាទេព្រះសម្មាសម្ពុទ្ធសម្ដែងថាភិក្ខុកម្ពីតទេភិក្ខុកម្ពីតទេចាំបើថាបើយើងឧទាហរណ៍ថាបត្រៃបៃតក110ក្បាលចាំទាំងអស់ចាំទាំង110ហ្នឹងនិយាយនៅតពួរប្រមាណក្បាលទីប្រមាណជើងលេខប្រមាណជើងអីប្រមាណដងទាំងអស់ប៉ុន្តែបានត្រឹមមកចាំហ្នឹងហ្នឹងហើយហៅថាភិក្ខុកម្ពីតទេអត់យល់សោះហើយរហូតមកដល់ពេលនេះបច្ចុប្បន្ននេះ
បើយើងថាចំនួនមុនបន្តិចយើងទទួលស្គាល់ចោះថាការយល់ដឹងរបស់ប្រជាពលរដ្ឋយើងរបស់កណ្ណាគុណម្ចាស់របស់ព្រះសង្ឃនៅតាមវត្តដែលយើងចាត់ទុកថាជាស្រែបុណ្យរបស់ញាតិញោមឬក៏ជាទីជាសាលារៀនរបស់ញាតិញោមហ្នឹងខ្វះការយល់ដឹងមែនអញ្ចឹងរាល់មេរៀនទាំងអស់ត្រូវតែទៀមទាតន្ទិញឲ្យចាំតន្ទិញឲ្យចាំហើយយកមកសូត្រដើម្បីឲ្យញាតិញោមស្ដាប់រហូតមកដល់ពេលបច្ចុប្បន្ននេះយើងមិនគួរប្រើប្រើមេរៀនដែលចាំហើយមិនយល់នោះទេពេលឡើយហ្នឹងមកដល់ឆ្នាំ2017ហ្នឹងយើងមិនគួរប្រើនៅមេរៀនដែលយើងចាំហើយមិនយល់នោះទេយ៉ាងហោចណាស់ក៏យើងគួរតែយល់អំពីអ្វីដែលយើងបានចាំនោះយើងថាយើងចាំហើយចាំយល់តាមពីក្រោយណាតែឥឡូវនៅតែចាំហើយមិនស្វែងយល់តទៅសោះឃើញណានៅតែតន្ទែងចាំហើយអត់ស្វែងយល់អំពីអ្វីដែលនៅការចាំរបស់យើងនោះតលតែសោះនេះគឺជាកត្តាដែលយើងចង់រំលឹកដល់ញាតិញោមដល់កណ្ណាគុណចាស់ដល់ញាតិញោមទាំងអស់ឲ្យពិចារណាសាឡើងវិញមើលយើងឧទាហរណ៍ថាលោកដើម្បីចង់ចេះសម្ដែងធัวឲ្យពិរោះដើម្បីតម្រូវចិត្តញាតិញោមលោកខំតន្ទិញឲ្យចាំនៅគាថានីមួយនីមួយជាពិសេសគាថាធម៌បត់ហើយនិងគាថាមង្គលរួមទាំងវិសុទ្ធិមគ្គទាំង3កពីហ្នឹងគឺតន្ទិញឲ្យចាំតាមគាថានីមួយនីមួយហើយតន្ទិញរឿងនឹងឲ្យចាំឬហើយរៀនពាត់សំឡេងរៀនពាត់សំឡេងធ្វើឲ្យសំឡេងនឹងតួនឬពិរោះទៅទី1ទី2រោរឿងកំ pleng បន្តិចបន្តួចអមមកហើយខណៈដែលលោកចាំទាំងគាថានឹងហើយចាំទាំងសាច់រឿងហើយអត់យល់អីសោះថាអញ្ចឹងទៅចុះរួចហើយក៏ចាប់ផ្ដើមទៅនិយាយទៅកាន់ក្បាលមេក្រូបញ្យល់បជាពលរដ្ឋយើងដើម្បីឲ្យពួកគាត់នឹងយល់ដឹងប៉ុន្តែអានេះបញ្យល់នឹងគឺអត់បានយល់ទាល់តែសោះតើឲ្យបជាពលរដ្ឋយល់ដឹងយ៉ាងម៉េចបើយើងអ្នកកាន់ក្បាលមេក្រូបញ្យល់គេអត់ទាំងយល់ផងនឹងហើយឃ្លាដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាភិក្ខុកពីតាទេនោះហើយយើងឧទាហរណ៍ជាក់ស្ដែងយើងមើលក្នុងសង្គម Facebook យើងមើលយើងឃើញអត់ក្មេងអត់មែនចង់ទៅប្រមាថមើលងាយទៅដល់ព្រះអង្គអីទេកូនសាមណេរបច្ចុប្បន្នមានប្រមាណ9ឆ្នាំ10ឆ្នាំ11ឆ្នាំឬយើងសម្លឹងគិតបើប្រជាពលរដ្ឋបើមនុស្សទូទាំងពិភពលោកបានមើលឲ្យពិចារណាគេថាម៉េចគេចង់និយាយថាម៉េចបើគាត់មើលថាស្រុកខ្មែរខ្លាំងដល់ថ្នាក់ហ្នឹងតើជាក្មេងអាយុ9ឆ្នាំ10ឆ្នាំ11ឆ្នាំកាន់ក្បាលមីក្រូបដៅមនុស្សចាស់សក់សអញ្ចឹងមនុស្សចាស់សក់សស្រុកខ្មែរក៏អន់ដល់ថ្នាក់ហ្នឹងយើងសាកយកអាកលឹកកលឹកនឹងយករូបភាពនឹងមកគិតសាកមើលមើលពេលដែលយើងគិតទៅយើងគិតទៅយើងឃើញថាដោយជាអវិជ្ជមានមិនក្នុងប្រព័ន្ធអប់រំមួយហ្នឹងវាទៅជាកូនក្មេងដែលមិនយល់សោះតែញ៉ាំចាំហើយយកទៅបញ្យល់អ្នកដែលយល់នេះថាចាស់យល់ទៅចុះហើយចាស់ខ្លួនឯងដែលស្កោព្រៀតនេះទៅថាដល់ថ្ងៃជូនឈូផងតឹងគួយសាច់ឲ្យហៀទឹកមុតក៏ខ្លាក់ហៀទឹកមលូក៏ខ្លាក់ទៅណាតែសាច់ក្មេងហ្នឹងហើយអត់ដឹងថាគេចង់និយាយពីអីនោះអញ្ចឹងបើសោះណាមានការអប់រំរបៀបនឹងមែនណាមិនដឹងជាតរោចំណេះដឹងយ៉ាងម៉េចទេមិនដឹងថាជាតរោចំណេះដឹងយ៉ាងម៉េចទេចឹងបានទាញមកកម្មវិធីយើងដែលយើងបានលើកឡើងថាអ្វីដែលយើងចង់ជំរុញទៅខ្លាំងនោះគឺផ្ដល់នៅការគិតផ្ដ
ដល់នៅមូលដ្ឋាននៃការគិតដល់ប្រជាពលរដ្ឋហើយកុំឲ្យភិក្ខុកពីតាទេនោះឃើញថាយើងរុញហេតុផលសពគ្រប់បែបយ៉ាងសពប្រការកន្លែងណាដែលថាយើងខ្វះហេតុផលទៅដល់ប្រជាពលរដ្ឋយើងប៉ុន្តែបើញាតិញោមបានសម្លឹងទៅមើលសារថ្មីដូចពួកកូននេះដែលថាទេម៉ាញ់ណាហើយលោកយល់ដឹងអីទី1កម្រិតនៃការយល់ដឹងព្រះធម៌ហ្នឹងគឺមិនយល់ដឹងតែម្ដងម្ចាស់ថ្លៃតើព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងងាយយល់ដឹងដល់ថ្នាក់ហ្នឹងកូននេនប៉ុណ្ណឹងអាចយល់ដឹងបានមិនមែនប្រមាថមើលងាយទេប៉ុន្តែឥឡូវបើចង់ដឹងដាក់ឲ្យគេសួរដាញ់ដល់ហ្នឹងទៅកុំអើយទៅនិយាយប្រឡប់ប្រឡែនគេមិនថាយល់និយាយប្រឡប់ប្រឡែនគេតើនិយាយតាមចាំហើយតើនិយាយតាមចាំហើយគឺជាការនាំឲ្យលប់ប្រឡែនគេនោះឯងព្រោះយាយយាយក៏អាងតែលោកយាយតានោះអាងតែលោកដឹងតែពីនិយាយមកគឺត្រូវនឹងតែម្ដងអញ្ចឹងទៅណានឹងអាងតែលោកប្រឡប់ប្រឡែនគេទី1សមត្ថភាពនៃការយល់ដឹងផ្នែកព្រះធម៌នឹងអត់មានទេគឺតែចាំទេទី2កិច្ចប្រន្តបាតទៅលើព្រះធម៌ដែលបានសិក្សាហើយយល់ដឹងនឹងក៏សឹងតែអត់ដែរចំណុចទី3ដែលយើងគិតថាសំខាន់ដែរនោះណាគឺចំណេះដឹងទូទៅតកតងទៅបញ្ហាសង្គមសង្គមយើងចាំបាច់ណាស់ការចំណាយធនធានរបស់ប្រជាពលរដ្ឋយើងទៅលើស្ថាប័នសាសនានឹងគួរតែទទួលបានផលមកវិញយ៉ាងអធិកអធិបយ៉ាងដូចអ្វីដែលយើងបានចំណាយទៅប្រជាពលរដ្ឋបើសិនណាបានគិតបន្តិចសូមអភ័យទោសនិយាយចូលកន្លែងនឹងបន្តិចក្រសួងមួយនោះណាគឺក្រសួងសាសនានិងធម្មការជាក្រសួងអត់មានចំណូលអីពីការងារនឹងទេអញ្ចឹងគឺជាក្រសួងមួយដែលត្រូវចំណាយត្រូវចាយវាលុយរត់លុយរត់បានន័យថាលុយរបស់ប្រជាពលរដ្ឋជាញើសឈាមរបស់ប្រជាពលរដ្ឋអញ្ចឹងសូមអោយចេះការចំណាយធនធានការចំណាយកម្លាំងញើសឈាមរបស់ប្រជាពលរដ្ឋទៅលើក្រសួងមួយនឹងទៅលើស្ថាប័នមួយនឹងសូមអោយចាញ់មកវិញពីស្ថាប័ននឹងឲ្យមានគុណភាពយើងចង់ឲ្យបានជាគុណភាពដល់សង្គមណាដល់ប្រជាពលរដ្ឋណាចំណាយធនធានជាច្រើនទៅលើស្ថាប័នមួយនោះតែចាញ់មកពីស្ថាប័នមកវិញទៅជាកូននេនអាយុ9ឆ្នាំអាយុ10ឆ្នាំ11ឆ្នាំទៅប្រុសញាតិញោមទៅបុយលខណៈដែលខ្លួនឯងមិនយល់ទី1មិនយល់ទាំងផ្លូវព្រះធម៌ផងទី2មិនយល់ទាំងពីកិច្ចប្រតិបត្តិទៅលើព្រះវិទូនឹងផងមិនទាំងដែលបានប្រតិបត្តិផងទី3ពីចំណេះដឹងទូទៅក្នុងសង្គមនឹងកាន់តែមិនយល់ទៀតអញ្ចឹងបើកាន់តែមិនយល់អញ្ចឹងទៅបយល់គេមិនធ្វើឲ្យលប់លែងដល់គេហើយទេខ្ញុំបកណាថាភាពណានៅពេលដែលបានជួបយាយតាមួយចំនួនក៏តែនិយាយប្រាប់ពេលដែលលើកទូរស័ព្ទគាត់ក៏ដោយនិយាយញាយទួលមុខក៏ដោយមិនដឹងថារោគពាក្យអីដើម្បីនិយាយតបទៅនឹងគាត់ណាឃើញគាត់ពេលខ្លះគាត់ថាគាត់និយាយមកយើងថាដូចរស់នឹងថ្លែងណាឧទាហរណ៍គាត់ថាគុណម្ចាស់ខ្ញុំកណាអត់ខ្វល់ពីអីទេគុណម្ចាស់ចែកបុណ្យខ្ញុំកណាមកខ្ញុំកណានឹងសាទុកឲ្យខ្លាំងចឹងទៅលោកនិយាយត្រូវណាគុណអង្គនោះលោកថាអើយតែយើងសាទុកខ្លាំងគឺដឹងថាវាបានបុណ្យច្រើនហើយដល់ពេលយើងលឺអញ្ចឹងយើងដឹងត្រូវនិយាយពាក្យអីទៅកាន់នឹងគាត់គាត់ថាគាត់ខ្វល់ប្អីទេគាត់ដឹងតែប្រចាំស្រែកយោខ្លាំងនងគាត់ទទួលបានមកពីណាគាត់ទទួលបានមកពីណាអាពាក្យហ្នឹងនងមិនទទួលបានមកពីការអប់រំរបស់ធម្មកថាឯងឃើញឲ្យតលោគាត់ចាញ់ឈ្មោះយោមកទៀតនោះទេព្រោះអញ្ចឹងថាអញ្ចឹងចុះហើយគាត់កំរនឹងគិតណាចឹងហើយបានកម្មវិធីយើងនេះ
យើងចេះតែជំរុញយើងចេះតែផ្ដល់នៅមូលដ្ឋាននៃការគិតដល់ប្រជាពលរដ្ឋថាបើខ្វះចន្លោះនៅកន្លែងណាយើងនឹងជជែកគ្នាយើងនឹងនិយាយដល់កន្លែងនោះថ្ងៃនេះប្រធានបទយើងសាកដាក់សារឡើងវិញអំពីអនិច្ចំទុក្ខំអនត្តាហើយញាតិញោមស្រីប្រុសកណាគុណម្ចាស់គ្រប់អង្គគ្រប់រូបចាំមើលសមត្ថភាពថាអញ្ចឹងទៅអួតបន្តិចអោះនៃការវេកញែកអំពីត្រៃលក្ខធម៌ឬក៏អនិច្ចំទុក្ខំអនត្តារវាងខ្ញុំកណាអាត្មាភាពនិងប្អូនប្រុសមេនីដែលមានវត្តមាននៅក្នុងបន្ទប់ផ្សាយវិទ្យុនេះហើយនិយាយមួយម៉ាត់ការដែលយើងវេកញែកនៅទីនេះភាគច្រើនយើងពឹងទៅលើសមត្ថភាពដែលយើងបានឆ្លងកាត់នៅការប្រណិប័តយើងពឹងទៅលើសមត្ថភាពនៃការឆ្លងកាត់នៃការប្រណិប័តរបស់យើងសាស្ដាប់ធម៌មេគធឹកយើងដតៃហើយចាំស្ដាប់សាស្ដាប់ពួកយើងម្ដងមើលតើវាយ៉ាងម៉េចដូច្នេះយើងអត់ដែលប្រើពាក្យថាសូមញាតិញោមជឿមកលើកម្មវិធីនឹងទៅជឿមកលើអាត្មាជឿឲ្យសុបតោមិនដែលទាល់តែសោះមិនដែលទាល់តែសោះបើថាអញ្ចឹងអ្នកនោះខ្លាំងជាងព្រះមិនមែនជាកូនចៅបនព្រះផងព្រះសម្មាសម្ពុទ្ធកុំជឿ10យ៉ាងនោះនោះកុំជឿធម៌មិនធឹកនោះកុំជឿកពីធម៌មិនធឹកអីគេគ្រូនោះហ្នឹងឯងឥឡូវបើដឹងចុះខ្ញុំកណ្ដាអាត្មាភាពគ្រាន់តែបដាមនៅកម្មវិធីដំបូងបន្តិចហើយរំលឹកតែប៉ុណ្ណឹងប្រគេនប្រគេនជូនឱកាសដល់បងប្អូនមនីឃើញលោកខមមែនមកទៅអត់មកថ្ងៃហ្នឹងហើយជូនឱកាសនឹងដល់បងប្អូនប្រុសមីនីដើម្បីធ្វើការបកស្រាយទៅលើប្រធានបទយើងតែម្ដងទៅគឺត្រៃលក្ខធម៌អនិច្ចំទុក្ខំអនត្តានឹងអនត្តាអូខេហ្នឹងសូមបងប្អូនចាប់ដើមកណាជីវិតធំខ្ញុំបកណាសូមមកកាយនមស្ការស្វែងគុំគុណម្ចាស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីពុជជីវិតក៏ដូចជាតាមដានតាមវិទ្យុ 87.7 មីកាហឺតហ្នឹងហើយក៏សូមជម្រាបសួរទៅដល់ប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែបើកស្ដាប់ក៏ដូចជាមើលតាម Live Page Common Loom ទាំងអស់ជាទីស្រឡាញ់រាប់អានអំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធប្រសិនបើយើងមិនបានសិក្សាឲ្យយល់ឬក៏យើងមិនបានទៅពលឲ្យត្រូវនៅថ្នាក់ទីជម្រៅនោះគឺយើងមិនអាចយកមេរៀនរបស់ព្រះអង្គមកអនុវត្តនៅក្នុងជីវិតឬក៏យើងនិយាយថាដើម្បីឲ្យជីវិតរបស់យើងទទួលបានសេចក្តីសុខបានឡើយពីព្រោះថាព្រះធម៌គឺជាមេរៀនសម្រាប់បដិបត្តិជីវិតដើម្បីឲ្យបានសេចក្តីស្ងប់នឹងគឺបានសេចក្តីសុខនិយាយរួមថាបានទាំងសាមញ្ញសុខឬក៏យើងថាបានទាំងបរមសុខគឺណថេសន្តិប្រាំងសុខខាងប៉ុន្តែប្រសិនបើយើងមិនបានសិក្សាយល់យើងគ្រាន់តែនៅត្រឹមថ្នាក់ជឿថ្នាក់ចាំថ្នាក់សតមយៈបញ្ញាទេអាហ្នឹងគឺយើងមិនអាចបានជាប្រយោជន៍ទេអញ្ចឹងបានខ្ញុំកណាអាសាញជ្រុំនៅត្រង់បញ្ញា3ថ្នាក់ហ្នឹងណាអាសាញជ្រុំកន្លែងហ្នឹងមែនទែនពីព្រោះថាពជាប្រវត្តកណាគុណម្ចាស់យើងជាពិសេសប្រគុណម្ចាស់ដែលសំដែងតាមតាមភូមិតាមបពវិសុអីហ្នឹងឃើញថាព្រះអង្គអត់សូវមានជំរឿទេអត់សូវមានជំរឿទេដោយសារតែព្រះអង្គអត់បានទៅពាល់ត្រូវដល់ពេលអត់បានទៅពាល់ត្រូវសំបីតែសំដែងធေါ်តាក់តងទៅនឹងអ្វីដែលមានប្រយោជន៍ទៅដល់ពជាប្រវត្តក៏សឹងទៅរកមិនបានដោយសារតែព្រះអង្គលោកខ្វះហេតុផលខ្វះហេតុផលហើយកណាតែខ្វះហេតុផលហើយសួរថាអាចរកប្រយោជន៍ទៅដល់កណាគុណម្ចាស់ប្រិយមិត្តយើងបានអត់មិនអាចរកប្រយោជន៍បានទេ
វាសំខាន់គឺហេតុផលហើយភាពជាក់ស្ដែងរបស់ពុទ្ធបរិស័ទដែលគាត់ជួបប្រទះនៅក្នុងជីវភាពរស់នៅរបស់គាត់ហើយបើយើងទេសនាបងប្អូនប្រជាពលរដ្ឋសាក់តាមដានមើលកុំឲ្យតែខ្ញុំចេះថាលទ្ធផលនៃការសម្ដែងពធឬក៏ការសម្ដែងពធរបស់កណ្ណាក៏ម្ចាស់មួយចំនួនតាមពវិសុក្ដីតាមភូមិតាមរួងបនរួងអីហ្នឹងបងប្អូនស្ដាប់មើលកុំឲ្យខ្ញុំចេះតែថាកុំឲ្យខ្ញុំកណ្ណាហ្នឹងចេះតែនិយាយណាគឺមានតែធ្វើបនដើម្បីប្រាថ្នាទៅជាតិមុខជាតិក្រោយហើយបង្ហាញអំពីអានិសងនេះអានិសងនោះហើយឲ្យជឿយោជឿយោតែម្ដងអត់មានបញ្យលហេតុផលអីទេហេតុអីបានអញ្ចឹងព្រះអង្គលោកអត់ចេះដែរអត់ចេះដែរអត់មានទឹកចិត្តចង់ឲ្យផងហ្នឹងដល់ពេលអញ្ចឹងសួរថាផ្លូវដែលវាជាលទ្ធផលផ្លូវដែលនាំបជីវរដ្ឋហ្នឹងសួរថាមានប្រយោជន៍អត់យើងធម្មកថាសំខាន់ចំណុចដំបូងនោះគឺមានទឹកចិត្តចង់ឲ្យមួយសិនបើអត់មានទឹកចិត្តចង់ឲ្យផងសួរថាអាចចែករំលែកធម្មទានឲ្យគេបានអត់ធម្មទានរបស់ព្រះសម្មាសម្ពុទ្ធគឺសំដែងទៅមានហេតុមានផលឲ្យមនុស្សមានបញ្ញាចង់ក្រោយឲ្យមនុស្សកើតទឹកចិត្តល្អហើយឲ្យមនុស្សនឹងមានអារម្មណ៍ថានឿយណាស់នឹងជីវិតរកផ្លូវដើម្បីចាក់ចែងទុកដំណើរទៅព្រះនិព្វាននោះគឺអស់អញនោះអានឹងគូលដៅអានឹងហេតុថាធម្មទានរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែយើងថ្ងៃធម្មទានកោប៉ុន្តែមិនដែររកបញ្ញាមិនដែរបដហេតុផលហើយក៏មិនដែរនាំសត្វលោកឲ្យអស់អញគឺឲ្យតែលោកយាយលោកតាគាត់សប្បាយហ្នឹងឲ្យតែសប្បាយហ្នឹងបងប្អូនសាក់តាមដានតាមប្រព័ន្ធផ្សព្វផ្សាយសាក់តាមដានតាមរោងបនរោងអីឃើញតែផ្លូវហ្នឹងហ្មងឃើញតែផ្លូវហ្នឹងហ្មងអញ្ចឹងមិនថាបញ្ញាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងមាន3ហ្នឹងគឺទី1ឋានៈសត្តមយៈបញ្ញាគឺមកពីការអានការស្ដាប់ការមើលនឹងឯងទី2គឺបញ្ញាមកពីការគិតការត្រិះរិះការពិចារណាថ្នាក់ទី3គឺថ្នាក់ពិសោធន៍ពិសោធន៍ដើម្បីឲ្យយើងពលទៅលើសក្តីពិតដើម្បីឲ្យយើងបានរួចរំដោះបើយើងនិយាយជាគូលដែលយើងនិយាយស្រួលយល់ថាតំបងយើងស្ដាប់បន្ទាប់ពីស្ដាប់មកយើងគិតបន្ទាប់ពីគិតមកយើងអនុវត្តមើលអនុវត្តឲ្យវានឹងចេញលទ្ធផលមកហើយលទ្ធផលហ្នឹងឯងដែលយើងហៅថាវិមុតតិគឺការរួចរំដោះហ្នឹងគឺចេញជាលទ្ធផលមកហ្នឹងដូចព្រះអង្គលោកមានសិលមានសមាធិមានបញ្ញាគឺយើងសិលដើម្បីអីសិលដើម្បីសមាធិដើម្បីអីអញ្ចឹងមិនមែនយើងកាន់សិលទៅលោកតាគាត់កាន់តែសិលជាប់តែសិលហ្នឹងវាអត់ដឹងថាទៅណាណាអញ្ចឹងសិលយើងគួរដៅរបស់អាហ្នឹងគេហៅថាលំអខាងដើមលំអកណ្ដាលលំអខាងចុងអាហ្នឹងណាអញ្ចឹងលំអខាងដើមហ្នឹងគឺកាន់សិលហ្នឹងគឺសិលដើម្បីសមាធិដើម្បីវិបស្សនានេះវិបស្សនាយើងហៅថាបញ្ញាហ្នឹងបញ្ញាវិបស្សនាហ្នឹងគឺដើម្បីអីណាវិមុតតិការរួចរំដោះអញ្ចឹងបានយើងអត់បានយល់កន្លែងហ្នឹងហើយបានការយកមេរៀនប្រពុតមកនោះគឺថាអត់បានជាប្រយោជន៍អីសោះហ្នឹងថាអត់បានប្រយោជន៍អីសោះហ្នឹងអញ្ចឹងបានក្នុងហ្នឹងកម្មវិធីពោជ័យជីវិតគឺលើកនៅក្នុងត្រៃលក្ខណៈគឺលក្ខណៈអនិច្ចំទុក្ខំអនត្តាគឺត្រៃហ្នឹងគឺ3ហ្នឹងហើយលក្ខណៈបានន័យថាសន្តានឬក៏លក្ខណៈទាំង3របស់ច្បាប់ធម្មជាតិគឺវាស្ថិតនៅធម៌3ហ្នឹងគឺអនិច្ចំទុក្ខំនិងអនត្តាហ្នឹងអញ្ចឹងប្រិយមិត្តកណាក៏ម្ចាស់ដែលលោកបានសិក្សាជ្រៅជ្រះដែលលោកបានយល់ទៅលើមេរៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺគាត់បានយល់នៅក្នុងរឿងហ្នឹងហើយប៉ុន្តែសម្រាប់បងប្អូនមួយចំនួនទៀតដែលគាត់មិនបាន
សិក្សាមិនបានពិចារណាទេគឺគាត់អត់ដឹងទេប៉ុន្តែបើសិនជាយើងមិនបានទៅពលត្រូវនៅថ្នាក់វិបស្សនាទេខ្ញុំគិតថាធម៌3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រាស់ដឹងណាគឺទី1ចត្រារិយសច្ចទី2បដិចសមុប្បាទទី3ត្រៃលក្ខណ៍នេះត្រៃលក្ខណ៍ដែលកម្មវិធីយើងកំពុងលើកឡើងហ្នឹងបើសិនជាកណ្ណាគុណម្ចាស់ប្រិយមិត្តយើងមិនបានទៅវិបស្សនាមិនបានទៅពលត្រូវនៅថ្នាក់ទីជម្រៅទេគឺมันអាចយល់มันអាចនិយាយឲ្យមានក្លឹមនៅក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹង3ចំណុចហ្នឹងទេគឺมันអាចហ្មងយើងអាចធ្វើយល់តិចតិចយើងអាចផ្លេចទៅបាត់ទៅយើងអាចយល់តិចតិចយើងអាចផ្លេចទៅបាត់ទៅចាំតិចតិចទៅផ្លេចទៅទៀតទៅវាមិនដូចយើងពាល់ត្រូវទេដូចស្វាយអញ្ចឹងស្វាយវាមានជាតិជូរអញ្ចឹងទៅដល់ពេលអញ្ចឹងយើងបានហូបស្វាយយើងដឹងថាវាមានលក្ខណៈជូរអញ្ចឹងយើងដឹងប៉ុន្តែអ្នកដទៃគាត់បានហូបគាត់ដឹងទេបបាក់ណាបបាក់ក្នុងការនិយាយណាអញ្ចឹងបើយើងនិយាយឲ្យងាយយល់និយាយឲ្យងាយចាំអញ្ចឹងទៅអញ្ចឹងនិយាយកើតអានិច្ចហ្នឹងវាវិលវល់កាត់អលត់កាត់អលត់អញ្ចឹងទៅអនិច្ចាអនិច្ចាអនិច្ចាហ្នឹងអនិច្ចាវាកាត់អលត់កាត់អលត់ហ្នឹងអនិច្ចាវាប្រែប្រួលហ្នឹងទុកខាំងវាទ្រាំទៅម្បានហ្នឹងវាបែកធ្លាយហ្នឹងវាទ្រាំដល់ពេលអនត្តាវាគុំវាផ្សំអីហ្នឹងបងប្អូនចិត្តយល់បានតែប៉ុណ្្នឹងទេប៉ុន្តែអាទីជំរឿអាទីជំរឿនៅខាងក្នុងវាកាត់អលត់ហ្នឹងវាវិលវិលរបៀបម៉េចទីជំរឿកូនកលបៈហ្នឹងវាវិលរបៀបម៉េចហើយវាទ្រាំនៅម្បានវាទុកខាំងហ្នឹងវារបៀបម៉េចវាវាម៉េចកន្លែងហ្នឹងហើយអនត្តាវាផ្សំគ្នាហ្នឹងវារបៀបម៉េចអានឹងយើងបានត្រឹមថ្នាក់យល់ទេអញ្ចឹងយើងចេះឡើងខ្ទេចយើងយល់ឡើងខ្ទេចអនិច្ចំទុកខាងអនត្តាបដិចសមុប្បាទចត្រារិយសច្ចមានទុកសច្ចសមុទយសច្ចនរោសច្ចមគ្គសច្ចឡើងខ្ទេចខ្ទីអស់ហើយប៉ុន្តែសູ້តែយើងបានពាល់ទៅមេរៀនរបស់ព្រះសម្មាសម្ពុទ្ធទេអត់វាអត់ទៅនៅត្រឹមថ្នាក់ហ្នឹងណាវាអត់បានដកនៅអាសវៈកលេសដែលជាបច្ចេកទេសរបស់ព្រះសម្មាសម្ពុទ្ធទៅអញ្ចឹងបានអ្នកខ្លះដែលគាត់ពាល់ទៅមេរៀនពុទ្ធដូចពពុតឃើញមនុស្សម្នាក់ទៅស្ទាបតម្រៃអញ្ចឹងណាស្ទាបទៅប៉ះចំកតុយអញ្ចឹងទៅថាពពុតថាធေါ်ពពុតហ្នឹងមានរៀនពពុតហ្នឹងដូចជាកតុយត្មើអញ្ចឹងទៅឬក៏ប៉ះចំលក្ខស្លឹកកជីអញ្ចឹងទៅថាមានរៀនពពុតដូចស្លឹកកជីប៉ុន្តែពពុតមើលទៅថាអាវ៉ៃច្រឡំហើយមានរៀនពពុតដូចត្មើទាំងអស់ហ្នឹងដូចត្មៃដូចតម្រៃទាំងអស់ហ្នឹងដល់ពេលយើងអត់បានពាល់ទៅកន្លែងហ្នឹងវាពិបាកកន្លែងនៅក្នុងការបញ្យលទៅដល់ប្រិយមិត្តកណ្ដាលកូនម្ចាស់ទីកន្លែងហ្នឹងអញ្ចឹងការសិក្សាធម៌វាគឺជារឿងសំខាន់មេរៀនបរិយត្តិដើម្បីឈានឲ្យទៅដល់បដិបត្តិព្រះសម្មាសម្ពុទ្ធព្រះអង្គពីដែលព្រះអង្គត្រាស់ដឹងព្រះអង្គដើរប្រោះសត្វលោកគឺព្រះអង្គនិយាយធ្វើម៉េចគៀងឲ្យទៅអាផ្លូវហ្នឹងបងប្អូនគៀងឲ្យទៅដល់នំទេគ្រប់ធម្មទេសនាព្រះអង្គគឺម៉េចគៀងទៅនំពីព្រោះអីព្រះអង្គលោកត្រាស់ដឹងកន្លែងហ្នឹងដល់ពេលត្រាស់ដឹងកន្លែងហ្នឹងទៅថាសត្វលោកវាប្រកាន់នៅមានអញប្រកាន់នៅមានអញហ្នឹងហើយបានជាកាប់ចាក់គ្នាមួយថ្ងៃមួយថ្ងៃបានជាខឹងស្អប់ស្រឡាញ់ច្នានឈ្នានេះគ្នាមួយថ្ងៃមួយថ្ងៃដោយសារតែរឿងមានអញហ្នឹងដោយសារតែអវិជ្ជាហ្នឹងអញ្ចឹងព្រះអង្គលោកទៅបាសវៈកន្លែងហ្នឹងចោលអស់មើលកុំឲ្យវាមានធေါ်ផ្គុំតោទៅទៀតណាកុំឲ្យវាមានធေါ်ផ្គុំតោទៅទៀតអញ្ចឹងព្រះអង្គព្រោះមើលដូចនាងបដាចានាងដែលកូនស្លាប់ទៅព្រះអង្គទៅឲ្យរើគ្រាប់អីតសក់អីគ្រាប់ល្ងើយគ្រាប់អីថាទៅរើមើលផ្ទះដែរអត់មានមនុស្សស្លាប់នាងអីមានអ៊ុមាតន់តៃនាងកេសរគុតមីអញ្ចឹងឯងគឺព្រះអង្គគៀងអត់ទៅកន្លែងហ្នឹងទេដូចនុនហ្នឹងព្រះអង្គទៅប្រោះហ្នឹងគឺទៅតែកន្លែងហ្នឹងទេធ្វើម៉េចនាំគៀងឲ្យអ្នកហ្នឹងទៅវិបស្សនាដើម្បីឲ្យបានពណ៌ត្រូវហើយក្រោយពីអ្នកដែលបានបដិបត្តិទៅអ
អានេះវាជាអានិសងវាជាអានិសងទេដែលយើងបានបដិបត្តិដែលយើងបានពាល់ត្រូវដូចជាការជាជំងឺដូចជាការមិនប្របាក់ចិត្តដូចជាការຮູ້នៅបានសុខសេចក្តីស្ងប់ផ្លៃផ្លូវចិត្តហ្នឹងគឺថាយើងຮູ້នៅស្រួលហើយបញ្ញារបស់យើងក៏វាមានឡើងដែរអាហ្នឹងវាជាអានិសងទេវាអានិសងក្រោយពីដែលយើងធ្វើបន្ទាប់បន្សំទេប៉ុន្តែអ្នកមុននឹងឈានទៅដល់វិបស្សនាបានអ្នកត្រូវតែយល់ថាជីវិតជាទុក្ខសិនយល់មិនមែនទៅត្រឹមថ្នាក់គូក្បាលទេអ្នកឲ្យពណ៌ទៅក្នុងផ្លូវចិត្តផងថាពីមួយថ្ងៃទៅមួយថ្ងៃវាតែទេវាអត់មានអីគេថាវាជាអស្ចារ្យវាជាទីងទាត់ទេហើយបើអ្នកពិតជាចង់ជួយគេពិតប្រកបមែននោះអ្នកនឹងរកផ្លូវនឹងឃើញហើយអ្នកនឹងរកផ្លូវថាដំណើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកខំសន្សំទូសបារមីទាំង10ក៏ដូចជាបំពេញទាំង4អសង្ខៃវសែនកាប់នោះមកនោះគឺព្រះអង្គដើម្បីរកកន្លែងនឹងទេដើម្បីឲ្យថាម៉េចបើវាចេះតែផ្គុំវាអនិច្ចំនេះនឹងឲ្យវាម៉េចបើវាតិចកើតអលត់កើតអលត់វាចេះតែញ៉េះញោះម៉េចពីមួយថ្ងៃទៅមួយថ្ងៃទៅបានតែការចងចាំវាអត់មានអីសុបាយវាមានអីត្រូវវាសក់ស្រួលហើយសោះវាសត្វតែជាការសោយអារម្មណ៍របស់ចិត្តរបស់យើងណាដល់ពេលអញ្ចឹងព្រះអង្គទៅស្វែងយល់ហ្នឹងអញ្ចឹងបានពេលដែលព្រះអង្គបដិបត្តិទៅព្រះអង្គឃើញថាអាសវៈកលេសដែលដេកត្រាំនៅក្នុងផ្លូវចិត្តយើងហ្នឹងគឺវាច្រើនណាស់តោជាតិតោឆ្នាំអណែកជាតិមកហើយពេលដែលព្រះអង្គត្រាស់ដឹងគឺព្រះអង្គមានពពីនិវាសានុសតិញ្ញាណហ្នឹងគឺព្រះអង្គលោកដឹងពីជាតិព្រះអង្គដឹងពីជាតិរបស់ព្រះអង្គដឹងពីជាតិដឹងពីកំណើតរបស់ព្រះអង្គមកពីណាបណ្ដៃហ្នឹងទៅគឺព្រះអង្គលោកដឹងថាមនុស្សយើងនៅជាប់កន្លែងហ្នឹងច្រើនហើយអញ្ចឹងបានព្រះអង្គខំស្វែងរកនៅសច្ចធម៌ហ្នឹងអញ្ចឹងខ្ញុំកណាធ្វើការបង្ហាញនៅចំណាប់អារម្មណ៍ពីដំបូងប៉ុណ្ណឹងអំពីអនិច្ចំទុក្ខំអនត្តាហ្នឹងហើយព្រះអង្គម្ចាស់មានអីបន្ថែមទេសូមរតនីវិមលបងហ្នឹងហើយអរគុណច្រើនបងអូនប្រុសមេនីដែលបានធ្វើសេចក្តីបរិយាយត្រុសត្រាយយើងអត់ទាន់បញ្ចប់ឬក៏ពឹសស្ដារអីទៅលើប្រធានបទហ្នឹងទេហើយប្រិយមិត្តណាដែលមានគំនិតអីចង់ចូលរួមឬក៏មានមតិបតុយឬចង់ជំទាស់អីយើងអាចទុកឱកាសដើម្បីឲ្យចូលរួមតាមប្រព័ន្ធទូរស័ព្ទពីរប្រព័ន្ធទី1គឺ092 48 46 46 092 48 46 46ហើយនឹងមួយប្រព័ន្ធទៀត015 26 90 91 ខ្ញុំកណាស្មារតីចូលប្រធានបទបន្តិចដែរគឺតកតោនឹងត្រៃលក្ខធម៌ទាំង3ហ្នឹងគឺអនិច្ចំទុក្ខំហើយនឹងអនត្តាញាតិញោមបងប្អូនស្រីប្រុសកណាគុណម្ចាស់គ្រប់រូបគ្រប់ព្រះអង្គសាកពិចារណាបន្តិចពាក្យហ្នឹងអនិច្ចំទុក្ខំហើយនឹងអនត្តានេះគឺជាច្បាប់ធម្មជាតិសុទ្ធសាធគឺជាច្បាប់ធម្មជាតិសុទ្ធសាធសឹងថានិយាយឲ្យអស់តើថាអ្វីដែលជាការលើកឡើងក្រៅពីច្បាប់ធម្មជាតិសឹងថាមិនមែនជាការសម្ដែងរបស់ព្រះសម្មាសម្ពុទ្ធទេណាគឺព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងអំពីកម្មផលគឺច្បាប់ធម្មជាតិកម្មផលហ្នឹងគឺច្បាប់ធម្មជាតិពេលដែលយើងនិយាយអំពីច្បាប់ធម្មជាតិអញ្ចឹងញាតិញោមយើងពិបាកនឹងតងយល់ដឹងពាក្យហ្នឹងបានពិបាកនឹងតងយល់ដឹងអត់ដឹងថាច្បាប់ធម្មជាតិអ្មៃហ្នឹងណាវាដូចថាយើងពេលដែលយើងយល់យើងដឹងរោគពាក្យណាដែលបញ្យល់ឲ្យគាត់យល់ផងអារឿងហ្នឹង
ចឹងបានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងភ្លាមខ្ជិលហ៎ថាខ្ជិលទៅចុះសង្ងមរហូត49ថ្ងៃបានសម្រេចចិត្តថាទៅណាក្រាន់តែយើងទៅនិយាយប្រាប់គាត់ទៅប្រាប់ញាតិញោមថាញាតិញោមណាញាតិញោមដឹងថាហេតុអីបានស្លឹកឈើផ្លែឈើមេឈើអ្វីក៏ដោយនៅលើនេះអោយតែលបេះចាញ់ពីតូមកធ្លាក់មកដល់ដៃយើងសួរគាត់អញ្ចឹងណាគាត់ថាម៉េចគាត់ថាមកមកធ្លាក់មកក្រមធ្លាក់ទៅណាគាត់មានអារម្មណ៍មួយថាវាលើក្រមអានឹងអារម្មណ៍របស់គាត់ណាគាត់មានអារម្មណ៍មួយថាលើហើយនឹងក្រមដល់ពេលយើងប្រាប់ថានឹងមិនមែនទេញោមវាជាច្បាប់ធម្មជាតិយើងប្រាប់អញ្ចឹងជាច្បាប់ធម្មជាតិកាលណាវត្ថុធាតុទាំងឡាយណាមានច្បាប់មួយគេហៅថាច្បាប់ញូតនយើងយកមកថ្លឹងរងឯងហៅតនតននោះកាលណាបើវត្ថុធាតុទាំងឡាយណាដែលមានទម្ងន់ធ្ងន់ជាងខ្យល់ធ្ងន់ជាងខ្យល់គឺត្រូវបានទាញស្រូបដោយផែនដីនិយាយពាក្យឲ្យស្រួលងាយទាំងនោះជាងនេះផែនដីយើងនឹងគឺជាឧបករណ៍ស្រូបមួយយ៉ាងដូចតែឆក់អញ្ចឹងផែនដីដូចតែឆក់អញ្ចឹងអញ្ចឹងផែនដីគឺដូចតែឆក់អញ្ចឹងយើងរងងាយនេះថាប្រើពាក្យផ្សេងមកយើងរងងាយគឺត្រូវបានឆក់ដោយផែនដីមែនត្រឹមតែមនុស្សទេណាក្របវត្ថុធាតុទាំងអស់អោយតែមានទម្ងន់ធ្ងន់ជាងខ្យល់អោយតែមានទម្ងន់ធ្ងន់ជាងខ្យល់គឺត្រូវបានឆក់ស្រូបដោយផែនដីទាំងអស់នឹងជាច្បាប់ធម្មជាតិណាច្បាប់ធម្មជាតិកាលណាបើមាននៅទីនេះហើយទីដតៃនោះក៏មានដូចគ្នាដែរទីដតៃនោះក៏មានដូចគ្នាដែរយើងឧទាហរណ៍ថានៅយើងនេះនៅស្រុកខ្មែរយើងនេះអ្នកកាន់ព្រះពុទ្ធសាសនាហើយត្រូវបានឆក់ស្រូបដោយច្បាប់ធម្មជាតិនឹងពកផែនដីនោះមួយចំហៀងផែនដីខាងនោះសហរដ្ឋអាមេរិកក៏មានលក្ខណៈមានទ្រង់ទ្រាយស្រូបឆក់ដូចគ្នាអញ្ចឹងមានលក្ខណៈទ្រង់ទ្រាយស្រូបឆក់ដូចតែយើងណែនៅអាមេរិកនោះត្រូវបានផែនដីទាញបញ្ញាច់នឹងដៃដូចគ្នាទាញបញ្ញាច់នឹងដៃហ្នឹងក្នុងលកណាមួយដែលភពផែនដីនឹងលែងមានទំនាញយើងទាំងអស់វត្ថុធាតុទាំងអស់អណ្ដែតឡើងហើយអណ្ដែតមែនតែយើងណាអណ្ដែតឡើងទាំងអស់គ្នានឹងក្នុងករណីដែលភពផែនដីយើងនឹងវាអស់ទំនាញយើងឃើញច្បាប់ធម្មជាតិហ្នឹងដូចគ្នាយើងថាយើងចង់ឡើងទី1ដល់ខ្ពស់អាគារមួយដល់ខ្ពស់នៅស្រុកខ្មែរយើងរកអាគារណាខ្ពស់ជាងគេចុះយើងឧទាហរណ៍ថាចក្រវាលចម្លែកឬក៏កាណាឌីយ៉ាចុះឡើងទៅដល់កំពូលអាគារហ្នឹងឡើងទៅដល់កំពូលអាគារហ្នឹងនាំគ្នាលោតហើយយកមនុស្សប្រភេទខុសគ្នាមកដាក់មកទី1ក្មេងចឹងទៅទី2មនុស្សពេញវ័យទី3មនុស្សចាស់ហើយប្រុសស្រីចឹងទៅទី4ទី5មានអ្នកសាសនាមានអ្នកមិនកាន់សាសនាមានអ្នកដែលមានបុណ្យសក្តិណៈពររហូតដល់ទៅប្រធានាធិបតីសហរដ្ឋអាមេរិកទៀតហ៎ថាអញ្ចឹងហ៎នឹងហៅដូណាល់ត្រាំមកដែរណាឧទាហរណ៍អញ្ចឹងឡើងទៅលើអាគីអនុមកហើយនាំគ្នាលោតមកលោតវាលើទាំងអស់គ្នាមកគឺត្រូវបានផែនដីទាញយ៉ាងលឿនបញ្ញាច់ចូលក្នុងផែនដីស្លាប់ទាំងអស់គ្នាកំពស់ប៉ុណ្ណឹងគឺស្លាប់ហើយអត់មានគិតថាទេគុណម្ចាស់នៅកម្មវិធីពោជ័យជីវិតមានសល់អត់ហើយអញ្ចឹងមានសល់មានស្លាប់ទេមិនមែនទេញោមមិនមែនទេនឹងគឺជាច្បាប់ធម្មជាតិគឺច្បាប់ធម្មជាតិវាសកលអញ្ចឹងច្បាប់ធម្មជាតិគឺសកលអញ្ចឹងប៉ុន្តែអ្វីដែលក្រៅពីនោះអ្វីដែលក្រៅពីនោះធ្វើឲ្យមិនដូចគ្នាមិនមែនច្បាប់ធម្មជាតិទេយើងឧទាហរណ៍ដូចជាច្បាប់
ប្រឆាំងអំពើពុករលួយដូចជាច្បាប់ចរាចរណ៍យើងថាច្បាប់ចរាចរណ៍ទៅចុះក្នុងករណីណានោះស្រាប់តែយើងជិះម៉ូតូអត់ពាក់មួកសុវត្ថិភាពត្រូវបានគេផាកទាំងទៅស្រាប់តែពេលមួយយើងជិះអត់ពាក់ដែរក៏អត់គេផាកទៅអត់មានគេផាករាល់តែដងណាណាយើងអត់ទៅហៅថាដល់ភ្លើងស្តុបភ្លើងក្រហមយើងជិះម៉ូតូហូប្រុយឆ្លងផុតទៅបន្តិចប៉ូលីសផ្លុំកញ្ចែជ្រើចឹងទៅចាប់ផាកចឹងទៅស្រាប់តែភ្លើងក្រហមតែមានឡានមួយនោះវាងទំនើបដាក់ផ្លាកសុទ្ធតែខេមរ៉ាអីចឹងណាខេមរ៉ាសុយម៉ុនណាដាក់ផ្លាកចឹងមកឧទាហរណ៍ភ្លើងក្រហមហើយជិះប្រុយទៅប៉ូលីសដាក់កាក់យើងអត់ដែរនោះណាឈោឲ្យត្រង់ជើងភ្លើងហើយលើកដៃក្រប់ចេះទៀតលើកដៃក្រប់ចេះទៀតមិនចង់ថានឹងជាច្បាប់ដែលត្រូវបង្កើតឡើងដោយមនុស្សឃើញអត់សមភាពគ្នាទេអត់សមភាពគ្នាទេតែច្បាប់ធម្មជាតិមិនដែលថាឡើងទៅដល់ទីខ្ពស់ហើយលោតមកក្រោមទាំងអស់គ្នាគឺងាប់ទាំងអស់គ្នាទាំងអ្នកឯងជិះឡានទំនើបផ្លាកលេខយ៉ាងណាក៏ដោយទាំងអ្នកឯងជិះម៉ូតូអាកញ្ចាស់នឹងក៏ដោយឬក៏អ្នកឯងដើរឬអ្នកឯងដែលមានសាលមិនមានសាលក៏ដោយគឺស្មើគ្នាហេតុអីបានខ្ញុំកាន់អាធម៌ភាពទាញទៅរឿងនោះគឺវិលមករោប្រធានបទយើងដែលថាជាច្បាប់ធម្មជាតិនោះអនិច្ចំហ្នឹងបើយើងនិយាយភាសាងាយស្ដាប់ដល់ប្រជាពលរដ្ឋដល់ញាតិញោមយើងបន្តិចយើងថាដូអនិច្ចំប្រែថាដូតែមិនមែនយើងអ្នកទៅដូទេណាមែនណាម្នាក់មកដូទេណាគឺធម្មជាតិជាអ្នកដូដោយស្វ័យប្រវត្តិធម្មជាតិជាអ្នកដូអ្នកចាត់ចែងជាថាធម្មជាតិគេបានរៀបចំឲ្យយើងរួចស្រេចស្រាប់ទៅហើយគេចាត់ចែងស្រេចស្រាប់ទៅហើយអ្នកឯងចង់ទៅជំទាស់យ៉ាងណាក៏ដោយអ្នកពេញចិត្តឬមិនពេញចិត្តក៏ដោយតែច្បាប់ធម្មជាតិមិនបានទៅយល់ថាអ្នកពេញចិត្តឬមិនពេញចិត្តនោះទេវាបានរៀបចំជាស្រេចស្រាប់រួចទៅហើយយើងឧទាហរណ៍ថាពីតូចរហូតមកដល់ប៉ុណ្ណេះអ្នកញោមមើលឃើញឬស្ដាប់ឮទៅគុណចាស់មួយអង្គហើយប្អូនប្រុសមេនីនៅក្នុងបន្ទប់នឹងតែម្ដងទៅគិតពិចារណាមើលតាំងពីតូចរហូតមកអាយុ20ជាង30ជាង7អង្គអ្នកហ្នឹងអត់ដែលមានបានមានអារម្មណ៍អត់ដែលមានគិតទៅប្រឆាំងឬបដិសេធតាមថាអេខ្ញុំមិនចង់ធំទេទេខ្ញុំមិនចង់ចាស់ទេឬក៏ខ្ញុំចង់ចាស់ឲ្យឆាប់ចង់ងាប់ឲ្យឆាប់តើបីយើងមានអារម្មណ៍ចឹងចង់ប្រឆាំងនឹងក៏ដោយមិនចង់ក៏ដោយប៉ុន្តែច្បាប់ធម្មជាតិវាមកស្រេចស្រាប់ចឹងឃើញដល់ស្រាប់តែនៅសុខសុខយើងចាក់ធំមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចអាប់ផ្លាស់បដូរពីតូចមកធំមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចនឹងឲ្យដូរដូរហ្នឹងដូរឃើញណាដែលមានពីណាមកបង្ខំឲ្យយើងដូរហើយចិត្តយើងទោះបីមានបង្ខំក៏នៅតែអញ្ចឹងទោះបីយើងបដោយក៏បង្ខំក៏នៅតែដូរតាមលក្ខណៈធម្មជាតិអញ្ចឹងអនិច្ចំគឺវាមានការផ្លាស់ប្ដូរផ្លាស់ប្ដូររហូតហើយការផ្លាស់ប្ដូរសម្រាប់កណាគុណម្ចាស់មួយចំនួនភ័ក្រច្រើនដាក់អញ្ចឹងណាមួយចំនួនភ័ក្រច្រើនដែលជាធម្មកថារួមទាំងធម្មចារដែរនោះគាត់យល់គាត់មើលឃើញបានប៉ុណ្ណឹងគាត់មើលឃើញថាការដូរទៅបានប៉ុណ្ណឹងកូនឯងកូនមើលកូនឯងតាំងពីតូចរហូតមកធំមួយឆ្នាំមួយឆ្នាំកូនឯងធំបន្តិចមួយឆ្នាំកូនឯងធំបន្តិចនឹងឲ្យកូនអនិច្ចំនឹងឲ្យកូនអនិច្ចំកន្លែងនឹងឯងដែលយើងអាចនិយាយបានថាជាទូទៅពាក្យមួយគឺថាអ្នកល្ងងមើលនឹងភ្នែកអ្នកល្ងងមើលនឹងភ្នែកជិះមើលឃើញនៅប៉ុណ្ណឹង
យើងមើលឃើញប៉ុណ្ណឹងដោយពិតប្រកបមែនជាក់ណាស់ថាយើងមើលឃើញតែប៉ុណ្ណឹងប៉ុន្តែបើអ្នកដែលបានឆ្លងកាត់ការពិសោធន៍ឬវិបស្សនាឬក៏អ្នកបានប្រតិបត្តិឬក៏អ្នកមានការយល់ដឹងឲ្យជ្រៅជាងនោះបន្តិចណាអ្នកនឹងមើលឃើញដល់ថ្នាក់ស៊ីចម្រើនបន្តិចទាំងឡាយនឹងយើងប្រៀបធៀបដោយបញ្ហាអញ្ចឹងរាល់បញ្ហាដែលកើតឡើងរាល់បញ្ហាដែលបែកធ្លាយទោះបញ្ហាប្រភេទណាក៏ដោយនៅក្នុងសង្គមទោះបញ្ហាប្រភេទណាក៏ដោយអ្នកមើលឃើញតែបញ្ហាដែលធ្លាយចាញ់មកក្រៅហើយនឹងអ្នកមើលឃើញតែបញ្ហាដែលធំធំមកដែលធំហើយបែកធ្លាយនឹងប៉ុន្តែអាបញ្ហាល្អិតភូផងដែលសំគមឡើងបដាមកនេះអាចបានឃើញទេនេះអាចបានឃើញតលតែសោះសង្គ្រាមជាបញ្ហាណាសង្គ្រាមមួយដែលកើតឡើងវាមិនដែលសោកសោកទៅបន្ទុះសង្គ្រាមបឹងតែម្ដងទេយើងឧទាហរណ៍ថាកូរ៉េអញ្ចឹងកូរ៉េខាងជើងណាវាមានហេតុមានបច្ច័យនោះជាយូរលងណាស់មកហើយអញ្ចឹងអាបញ្ហាអាវេទនាគ្រោតគ្រាតបនវីបនកូរ៉េណាក៏ពូនឡើងរហូតបំបែកទៅជាមីសែលបាញ់បានដល់ថ្នាក់មីសែលហ៎អានោះចាប់ដើមធំញាតញោមចាប់ដើមសម្លឹងឃើញត្រឹមតែបាញ់មីសែលនោះណូអានោះគ្រាប់ធំមែនចាអាបញ្ហាដែលចាប់ដើមផ្សំជាតិអាលុយមីញោមផ្សំសារធាតុគីមីដែលបង្កើតទៅជាមីសែលនោះមិនឃើញថានោះជាបញ្ហាកើតឡើងពីដំបូងនាំមនុស្សម្នាក់ពីរទៅបង្គំអានឹងឡើងអានឹងជាបញ្ហាគ្រាន់តែនាំអូទូរស័ព្ទអូគ្រឿងផ្សំទៅជាបញ្ហាបាទទៅហើយប៉ុន្តែអ្នកទាំងអស់គ្នាវាអត់បានមើលឃើញកន្លែងហ្នឹងថ្នាក់ស៊ីចម្រៅងាកមកអនិច្ចំនោះណាអនិច្ចំដែលយើងប្រែថាដូរយើងប្រែធម្មតាថាមិនទៀងគឺដូរផ្លាស់ប្ដូរហ្នឹងណាដូរហ្នឹងក៏ផ្លាស់ប្ដូរហ្នឹងឥឡូវយើងសម្លឹងទៅលើវត្ថុធាតុបន្តិចសម្លឹងទៅលើបន្តិចមានអំពូលភ្លើងហ៎មានអំពូលភ្លើងពូលភ្លើងណាវាត្រូវបានផ្លាស់ប្ដូររហូតផ្លាស់ប្ដូររហូតយើងនិយាយអញ្ចឹងញាតិញោមថាមិនដឹងផ្លាស់ប្ដូរណាមើលឃើញតែអញ្ចឹងមិនដែលឃើញផ្លាស់ប្ដូរទេអំពូលណាអំពូលហ្នឹងណាគឺមានកូនកលាបៈយើងហៅថាតូមណាកើតរលត់មួយខណៈភាសាព្រះធម៌គឺមួយខណៈហ្នឹងកើតរលត់ដែលព្រះអង្គសម្ដែងពីខណៈនៃចិត្តនោះតែមួយខណៈចិត្តយើងទៅប្រមាណតនអញ្ចឹងទៅអញ្ចឹងការកើតរលត់គ្រប់វត្ថុធាតុទាំងអស់មានតែអំពូលទេណាមានតែមនុស្សណាគ្រប់វត្ថុធាតុទាំងអស់គឺកើតរលត់រាល់ខណៈណាភាសានៃវិជាសាស្ត្រគេថា1វិនាទីនឹងត្រូវបានបែកធ្លាយហើយនឹងកើតមកវិញប្រមាណគឺអញ្ចឹងណាវត្ថុធាតុណាដូចភ្លើងអញ្ចឹងយើងសម្លឹងទៅឃើញនៅនឹងឃើញភ្លើងនៅនឹងវាអត់មានកើតរលត់អីឯគុណនោះមិនដឹងជាចេះមកវាណាទេថាកើតរលត់ថាបិបាកបញ្យលគាត់យល់ណាពីបែបបយលគាត់យល់ណាប៉ុន្តែបើដឹងដល់ខែគាត់ដឹងភ្លាមឡើងហ្នឹងដាច់ខែ D អីគេអានោះ ADC ហ៎ ADC គេនោះ ADC ហ្នឹងគឺយកលុយមកអោយមកដឹងថាអស់មួយខែប៉ុណ្ណឹងណែទៀតហ្នឹងមកភ្លើខែហ្នឹងអស់ភ្លើម៉ាត់100,000ហើយចុះញោមមានឆ្ងល់តាហេតុអីបានអស់លុយ100,000ក្រែងលោមិនដឹងកន្លែងហ្នឹងត្រូវសម្លឹងពូលសាថ្មីទៅអានោះហើយវាកើតរលត់ហ្នឹងញោមឯងប្រើកាន់តែខ្លាំងវាក៏រលត់កាន់តែច្រើនណារលត់ហើយក៏រលត់ហើយក៏អាចរណាភ្លើងចរន្តភ្លើងមកក៏រលត់កាន់តែច្រើនអស់លុយកាន់តែច្រើនដូចគ្នានឹងហើយជាការក៏រលត់នៃវត្ថុធាតុកម្លាំងធាតុរបស់យើងកម្លាំងធាតុក្នុងខ្លួនយើងនេះរាល់ថ្ងៃយើងនិយាយភាសាខាងព្រះធម៌ថាកូនកលាបៈខាងវិទ្យាសាស្ត្រអាតូមកូនមូលិកលកូនអាតូមច
ជាចលនាតូមទេសពសារពាងកាយនឹងគឺក្នុងមួយវិនាទីអ្នកវិទ្យាសាស្ត្រគេថាណាយើងថាតាមណាអ្នកវិទ្យាសាស្ត្រគេថាមួយវិនាទីកើតស្លាប់រាប់លានកោសិកាអ្នកវិទ្យាសាស្ត្រគេថាកោសិកាណាអាតូមហើយកោសិកាស្លាប់រាប់លានកោសិកាក្នុងមួយខណៈឬមួយវិនាទីហើយក៏កើតមកវិញរាប់លានផងដែរអញ្ចឹងមើលតែមួយគណៈកើតហើយស្លាប់ឃើញផ្លាស់ប្ដូរអត់នឹងធរៈស៊ីចន្ទរវាតរប្រភពនៃការផ្លាស់ប្ដូរតរប្រភពនៃការមុនមីស៊ីលបែកនោះរោប្រភពនៃការនៃមុនការបង្កើតមីស៊ីលបាននឹងឃើញមកវាផ្សំធាតអញ្ចឹងដែលផ្សំមករូបរាងនេះផ្សំមកយធាតទៅឲ្យផ្លាស់ប្ដូររហូតរាល់ថ្ងៃគឺការកើតស្លាប់នៃអាតូមនោះហ្នឹងហើយការកើតស្លាប់នៃកោសិកានោះហ្នឹងហើយហើយជាពិសេសបងប្អូនដែលរៀនផ្នែកខាងបានរៀនផ្នែកខាងវិទ្យាសាស្ត្រឬក៏បានរៀនឲ្យតែបានរៀនត្រឹមត្រូវមកថាអញ្ចឹងចុះឲ្យតែបានរៀនត្រឹមត្រូវមកពីថ្នាក់ទី7ដល់ថ្នាក់ទី12យល់ហើយកន្លែងហ្នឹងថាឲ្យតែបានរៀនត្រឹមត្រូវមិនបាច់ពីថ្នាក់ទី7ដល់12ទេថ្នាក់ទី7ដល់ថ្នាក់ទី9ក៏អូខេដែរក៏ត្រឹមត្រូវដែរនោះណាតែពេលអញ្ចឹងយើងបន្តទៀតឧទាហរណ៍មួយចំណុចទៀតថាយើងឲ្យចង្គៀងអញ្ចឹងមិនយើងថាអំពូលយើងឲ្យចង្គៀងនេះឲ្យទៀននេះនៅមុខយើងអញ្ចឹងយើងអុចទៅយើងចេះមើលសពើឧទាហរណ៍មើលអានទៅវាងក់អង្គុយងក់លក់អស់ប្រហែលជា2ទៅ3ម៉ោងភ្ញាក់ឡើងទៀនឬចង្គៀងនៅតែភ្លឺផោតែយើងនិយាយពាក្យមួយថាអូចង្គៀងហ្នឹងភ្លើងហ្នឹងអត់ទាន់រលត់ភ្លើងអុចតាំងពីយប់មករហូតដល់ឥឡូវហ្នឹងអត់ទាន់រលត់យើងថាអញ្ចឹងហេតុអីបើយើងថាអញ្ចឹងថាភ្នែកយើងមើលបានប៉ុណ្ណឹងភ្នែកយើងមើលបានតែប៉ុណ្ណឹងទេដល់ភ្នែកយើងមើលបានប៉ុណ្ណឹងហើយយើងឲ្យនិយាយហួសប៉ុណ្ណឹងអត់កើតបើយើងមើលរូបភាពខាងក្រៅហ្នឹងដែលកម្មវិធីលើកឡើងថាធម្មកថាមួយចំនួនណាធម្មចារធម្មកថាមួយចំនួនភ្នែកច្រើនមើលឃើញបានប៉ុណ្ណឹងថាយកប៉ុណ្ណឹងប៉ុន្តែអ្នកដឹងថាតាំងពីប្រឡប់ដែលយើងឲ្យចង្គៀងនឹងមកឬឲ្យទៀននឹងមករហូតដល់យើងលក់ទៅមួយសិលេងើបឡើងណាដឹងថាកើតរលត់អស់ប្រព័ន្ធម៉ានេះថារាប់លានមិនអាចរកបានទេចុះភ្លើងមួយវាកើតទៅវាមានសត្វអណ្ដាតភ្លើងយូរថាអណ្ដាតភ្លើងចុះសត្វទៅបាត់អញ្ចឹងទៅហើយភ្លើងវាត្រូវឆេះបន្តបន្ទាប់មករហូតបើសិនណាភ្លើងនឹងមិនបានកើតរលត់ទេចង្គៀងនឹងក៏មិនអស់ប្រេងដែរឃើញណាចង្គៀងនឹងក៏មិនអស់ប្រេងដែរហើយហេតុអីបានចង្គៀងអស់ប្រេងហេតុអីបានទៀននោះចេះតែទៅក្រំថាវាការកើតរលត់នោះឯងជាការកើតរលត់អញ្ចឹងក្នុងចក្រវាលនេះជាច្បាប់ធម្មជាតិសុទ្ធសាធណាខ្លាចតែញាតិញោមស្ដាប់មិនទាន់យល់បានទេកន្លែងហ្នឹងអនិច្ចំយើងនិយាយចាញ់ពីខាងក្នុងយើងអត់និយាយរូបភាពផ្លាស់ប្ដូរខាងក្រៅស្អីក៏ប្ដូរដែរនៅក្នុងលោកយើងនេះនោះប៉ុន្តែយើងនិយាយអស់ពីឫសគល់ដែលផ្លាស់ប្ដូរនឹងមកឫសគល់គឺការប្រគំឡើងនៃអាតូមនោះការប្រគំឡើងនៃមូលេគុលនៃកូនកលាបៈហ្នឹងនឹងទី1អានិច្ចំចង់បើញាតិញោមណាកាណាគុណចាស់ណាដែលមិនទាន់អស់ចិត្តមិនអាចយល់បានចង់ជជែកយើងក៏នៅតែផ្ដល់ឱកាសដែរប៉ុន្តែថ្ងៃនេះអត់ទទួលទូរស័ព្ទទៀតទេគឺប៉ុណ្ណឹងហើយព្រោះពេលវេលាអស់អញ្ចឹងខ្ញុំកាណាអាត្មាភាពចង់ឆ្លៀតទៅមើលខមមិនបន្តិចណាបងប្អូនប្រុសណាយើងទៅមើលខមមិនប្រិយមិត្តយើងបន្តិចណាគំថាអបសុំបានមើលសោះឥឡូវសល់2នាទីទៅ3នាទីមើលបន្តិចទៅចុះមានគេខមមិនពីអីខ្លះទី1ធូសវណ្ណលោកម្ចាស់មនិចនិមន្តទៅណាគុណម្ចាស់ឈិលលោករវល់ទៅចាញ់ទៅរៀនអត់ទាន់ហើយអត់មានអ្នកទៅយោទៀតថ្ងៃនេះអ្នកសាច់កម្មដែរតាហ្នឹងហើយហើយខ្មែរ ID ថ្វាយអង្គមព្រះអង្គម៉ៃ
ថ្វាយគំលោកបងនិងផងថ្វាយគំលោកបងនិងបងប្រុសផងណាចម្រើនពរនេះកញ្ញានេះខណ្ឌកានិតនេះកានិតអីដូចឡងចន្ទថាជាដើមណាអឺប៊ុនធឿនម៉ូមនុស្សខ្មែរចូលចិត្តណាស់អឺភិក្ខុកម្ពីតូទេនងគុណម្ចាស់នឹងដែលយើងបានលើកអំពីភិក្ខុកម្ពីតូទេមិញហ្នឹងរំដួលអាថ្វាយបង្គំពីចងាយលោកបងនិងសួស្ដីបងប្រុសផងនងាយទៀននងាយទៀនអឺអីគេនងអញអស់អញអស់អញអស់ទុកណាអាថ្វាយបង្គំឥឡូវយើងមើលខមមិនដូចក៏រៀងច្រើនតិចយើងមើលមើលត្រៃលក្ខធម៌លក្ខណៈ៣យ៉ាងនៃធម្មជាតិមានអនិច្ចំទុក្ខំអនត្តាមានអនិច្ចំទុក្ខំអនត្តាអនិច្ចំប្រែថាវិលវិលវិលប្រែប្រួលទៅរកបែកធ្លាយទុក្ខំអឺទ្រាំទុក្ខំទ្រាំនៅមិនបានព្រោះធัวទុក្ខំវាកដោធម្មជាតិមានជីវិតនិងអត់ជីវិតអនត្តាប្រែថាបកុំរបស់មួយវាមិនអាចដំវាមិនអាចដំណើរការកើតទេវាត្រូវការបកុំទៅលើលោកនេះសត្វតែរបស់បកុំទាំងអស់តំតយល់ដែរអ្នកស្ដាប់តំតយល់ណាបើស្ដាប់ធម៌មកធ្វើផ្សេងបើមិនអត់អញ្ចឹងទេប៉ុណ្ណឹងអត់ខុសទេណាប៉ុន្តែត្រូវការបញ្យល់បន្ថែមទៀតខំយើងយល់យល់មិនបានទេយល់មិនបានទេនឹងហើយយើងនៅតែបញ្យល់កានេះខ្ញុំកាលណាអាធម៌ភាពទៅតែមួយចំណុចទេណាអានិច្ចំនឹងយល់បានប៉ុណ្ណាទេណានឹងហើយមិនអ្នកនិយាយយល់បានប៉ុណ្ណាទេអ្នកស្ដាប់អ្នកស្ដាប់នឹងថាអ្នកនិយាយអត់យល់អីតើបងឡាអីនឹងអ្នកសំណេរបាញ់ខ្មែរ new idea ឥឡូវលោកបងសុនម៉ណិចសុន23កណិចថ្ងៃនេះអត់បានទៅរៀនអត់ព្រមចាញ់អត់បានទៅរៀនអត់ព្រមចាញ់ហេហេគ្រូកូពេកថ្ងៃហ្នឹងចុចទៅលោកបងនឹងចង់សឹកមេដាយធ្វើឲ្យខាតពេលអស់ទូរស័ព្ទដាក់ silent ដាក់អត់ឮសំឡេងលោកបងទេមកអត់ដឹងបងស្វាន់ធូអាម៉ាសូនគេលេងលក់ឲ្យយើងហើយនិយាយដើមគេពេកអ៊ីនធឺណិតដាច់ដាច់ឥឡូវយើងមើលក្រែងលូមានខមមិនប្រៃមិតណារៀងអូខេឥឡូវដល់សាពេលវេលាយើងក៏គៀកទៅឲ្យបងប្រុសមានអី2មេបាត់ទេ1នាទីអីណាកណាកណាហ្នឹងហើយតោះទៅ1នាទីបានអើឃើញអឺពុតបោសាត់យើងគាត់ខមមិនគាត់ថាគាត់មិនសូវយល់ទេឈ្មោះធ្វើនឹងយកឈ្មោះអីធីសវណ្ណអីអូធីសវណ្ណហើយបងស៊ឿនសឿនគាត់ថាគាត់ថ្ងៃណាបានខ្លាយជីថោតកបុតចុងបាទអញ្ចឹងខ្ញុំកណាសូមបញ្ជាក់តន្តិចមួយនាទីចុងក្រោយថាកណាក៏ម្ចាស់ពជាពុទ្ធពោស័តយើងមុននឹងស្ដាប់ធម៌ដែលសំដែងតាមរោងបွန်ក្ដីតាមប្រព័ន្ធផ្សព្វផ្សាយអីផ្សេងផ្សេងហ្នឹងគឺធ្វើម៉េចយកខួរក្បាលទៅពិចារណានឹងសិនបើសិនយើងគ្រាន់តែស្ដាប់ជឿយោព្រោះតាគេជាប្រសងព្រោះគេជាអ្នកល្បីជាលោកអក្យជាធម្មមេចាល្បីល្បីដែលផ្អែកទៅលើអ្នកតន្ត្រីដែលមិនផ្អែកលើការគិតរបស់យើងនោះប្រជាពលរដ្ឋពុទ្ធបរិស័ទយើងនឹង
មិនទទួលបានលទ្ធផលទេមិនទទួលបានលទ្ធផលទេហើយមួយចំណុចទៀតខ្ញុំគាត់នឹងចង់បញ្ជាក់ថាការសិក្សាធម៌នេះគឺសំខាន់ឲ្យយើងឈានទៅដល់ផ្លូវចិត្តមួយថាអត់ខ្វល់មានអារម្មណ៍ថាស្លាប់ទាំងញញឹមរស់ទាំងញញឹមអានឹងគឺជាចំណុចដែលចង់បញ្ចប់នៃការសិក្សាធម៌ហើយខ្ញុំណាចូលរួមបបាត់ហើយទៅហើយហ្នឹងហើយឃើញហើយមិនសួរអាត្មាថ្ងៃណាខ្លាចយើងធ្នោតកបុតចុងក៏សួរខ្លួនគាត់ក៏ចង់ថាយើងក៏ចង់ខ្លាចជាធ្នោតកបុតចុងព្រះសម្មាសម្ពុទ្ធសម្ដែងនៅព្រៃប្លោកលេខ1ធ្នោតកបុតចុងបបងធីសវណ្ណហ្នឹងគាត់ថាអីគេគុណម្ចាស់ដាច់ Amazon ហ្នឹងហើយអាចចង់មកកន្លែងនោះចេះមិនដល់ឆ្ងល់មិនកើតបងព្យាយាមស្ដាប់ណាកន្លែងហ្នឹងលក្ខណៈស៊ីចម្រើនបន្តិចយើងចង់និយាយប្រាប់ពីប្រភពហ្នឹងហើយរឿងមួយមួយយើងត្រូវបញ្យល់អញ្ចឹងឥឡូវអស់ហើយពេលវេលាហើយមិនបាច់ខន្តីអភ័យទោសទេដោយសារពេលវេលាដល់តែម្តងអញ្ចឹងកម្មវិធីពុជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយនឹងចម្រើនពលីអា